នេះបងប្អូនដើរប្រទះឃើញត្រីកំពុងស្ដាររុនទៀតបងប្អូននោះអូមុជទៅបាត់ហ្នឹងបងប្អូនមុជទៅបាត់ទៅទៀតទៀតងើបមកអូនមកបងប្អូនមកមកមើលបានអីអូបងប្អូនផុកមួយមាត់រត់ទៅទៀតបងប្អូនគឺប្រញាប់ស្ដាររុនគេបងប្អូនអូស្ដាររុនលឿនលឿនពីព្រោះតែទៀតក្តៅមកអូយមកបងប្អូនមើលបានអីអត់អូមួយមាត់ទៀតបងប្អូនដល់ពីរមាត់អានេះបានពីរមាត់បងប្អូនហើយចាំមើលចាំមើលបងប្អូនមកដល់ថ្លុកថ្មីទៀតថ្លុកថ្មីនេះចាំមើលចាំមើលវិធីនេះអូបងប្អូនអានេះក៏ជាមួយដែរបងប្អូននេះមកអាចដីគេបងប្អូនមកកណោបងប្អូនចាំមើលទស្សនាដល់គ្នានេះមកបងប្អូនមកនេះមួយមាត់ធំបងប្អូនអូទៅទៀតបងប្អូនអូទៅទៀតហើយមិញបានមួយមាត់ធំបងប្អូននោះឥឡូវគេពងមានញឹកបារុនបងប្អូនស្ដាររុនដើម្បីឲ្យទឹកជ្រៅបងប្អូនមើលចាំមើលបងប្អូនទស្សនាដល់គ្នាមើលមកបានអត់បានអត់បងប្អូនចាំមើលនេះអូទៅយូរបងប្អូនបាច់តែទឹកជ្រៅបងប្អូនពីព្រោះរុនបិទរុនជ្រៅតម្រាំពំបានមកយូរដែរបងប្អូនអូយូរប្រហែលជាជ្រៅបងប្អូននោះបាត់សូនមកអូមួយមាត់ចុងក្រោយនេះអត់ណាឥឡូវមកចូលថ្លុកថ្មីនេះបងប្អូនហើយថ្លុកនេះគោចូលមួយទៅយូរដែរបងប្អូនងាត់ជ្រាមបងប្អូនអើយហើយក្តៅមិនតែអត់អើតមកទេតាមមើលនេះលោកតិចតិចបងប្អូនលោកតិចតិចនេះប្រហែលជាឃើញមកឥឡូវមកមើលនេះអានេះចប់បាត់បងប្អូនអើយខំបងនេះនៅតែមិនចេញដែរបងប្អូនអាមួយនឹងចប់បាត់អត់ចេញមែននោះនឹងការណាវាចេញ។